Bạn số đây lừa bay than nằm trong nơi tiền liên cho nằm đấy nằm sàn của thấu mà bay thật ngay như bông bó này nè đôi lò cái chui mình tay bông bó này về nên nhom tư đào lên tam bát xa rồi bay ở cả làng có litero nằm trong tam bất tử bay thế ngay bắt tay lừa cái bài nó lừa là bay miền nằm trong ngàn chẳng nhom mơ tam thì tộc nhom mơ tam Facebook hay cái hai video này bông bó này nằm trong cái nơi kia liên cho nằm đấy nữa nghe cứ con tại dương màu hua tiền liên cho nằm đấy mình tính máu mà khang người sẽ đã chui đầy nhưng khơi nhờ plat tôi môi ấy tại dương mở khơi bên tay dương khơi mà tôi chôm lại luôn nằm trong nó cứ miền tầm môi lại năng tế tại bữa sân miền cái lại xây trên nơi liên cho đồng này xong chui prap phongไปคลาញំដឹងតែកន្លែងមួយនឹងទេហើយអ្នកលក់កន្លែងហ្នឹងគឺគាត់រស់រាយមែនតែដោយសារពេលខ្ញុំឈួតថតហ្នឹងគាត់អៀនបន្តិចដោយសារគាត់ដែរឃើញប្រុសស្អាតថតឲ្យហ្នឹងហើយយ៉ាអូខេយើងចូលរឿងយើងវិញហើយនិយាយទៅទឹកសឡរបស់គាត់គឺគេហៅថាសឡខ្មែរហ្នឹងគូ QQ ហ្នឹងគឺសឡខ្មែរយ៉ាងហើយធំឈ្ងុយឡើងមែនតែបងប្អូនខ្ញុំឈោមមើលគាត់ថតបដាខ្ញុំលេបទឹកមាត់ហើយគាត់សោចនិយាយចាំមើលបងប្អូនគាត់ថាខ្ញុំឈោខ្ញុំអត់បាននិយាយមួយគាត់ទេប៉ុន្តែខ្ញុំលេបទឹកមកទៅគាត់ដៀងផ្នែកមកឃើញគាត់អស់សំណើខ្ញុំអូខេនេះបងប្អូននេះនំបញ្ចុកមកដល់ហើយគឺឆ្ងាញ់មែនតែគាត់មិនតាន់បានភ្លួងដល់តែឆ្ងាញ់ហើយអ្វីដែលសំខាន់នោះបើនំបញ្ចុកបើអត់បន្លែស្រស់ទេនេះបងប្អូនសិតតែជីបន្លែស្រស់ពីធម្មជាតិអញ្ចឹងណាបើមកដាក់ប៉ុន្តែមានសណ្តែកគួរដែរខ្ញុំមិនហ៊ានដាក់ច្រើនទេព្រោះលឺតែថ្លៃសណ្តែកគួរដាក់បោកគាត់តិចបានហើយប៉ុន្តែមិនអីបងប្អូនគាត់ថាបើអស់ថែមទៀតអត់បញ្ហាទេអ្នកសម្រាប់អ្នកដែលចូលចិត្តបន្លែហើយយើងនំបញ្ចុកក្បែរនេះបងប្អូនបើសិនជាដើរលេងអស់កម្លាំងអីគឺនំបញ្ចុកនៅម្ដុំលៀនចូលរំរៃនេះបាទខ្ញុំមិនប្រម៉ូតឲ្យគាត់លក់ដែរទេបងប្អូនដោយសារខ្ញុំលើល្បីគេថាកន្លែងគាត់ហ្នឹងគឺឆ្ងាញ់អញ្ចឹងខ្ញុំមកសាកគឺខ្ញុំសាកមកឆ្ងាញ់របស់គាត់មែនបងប្អូននំបញ្ចុកខ្មែរយើងតែម្ដងបាទតាមពិតខ្ញុំត្រូវបាយថ្ងៃប៉ុន្តែខ្ញុំឃើញនំបញ្ចុកឮថាគេថាឆ្ងាញ់ខ្ញុំមកសាកឡើងគាត់មែនហើយទៅខ្ញុំនំបញ្ចុកមួយខ្ញុំគឺចំណូលចិត្តផងហើយណាមួយគឺកន្លែងឆ្ងាញ់គឺខ្ញុំ recommend ហើយខ្ញុំក៏ធ្វើវីដេអូផុសឲ្យបងប្អូនដែលមកលេងនៅប្រាសាទអង្គរវត្តនៅសៀមរាបនេះមកជួយញ៉ាំសឡនំបញ្ចុកទៅនំបញ្ចុកមានច្រើនកន្លែងប៉ុន្តែខ្ញុំឃើញកន្លែងគាត់គឺមានសឡខ្មែរឆ្ងាញ់មែនតើសូមជិះបងប្អូនមានកន្លែងណានំបញ្ចុកសឡខ្មែរឆ្ងាញ់សូមជួយខមមិននៅខាងក្រោមផងនេះខ្ញុំទៅដល់ចៃដន្យដែរដល់ពេលខ្ញុំឃើញក៏ខ្ញុំឆ្លៀតចូលតែម្ដងហើយថាបងប្អូនលើកចានហត់តែម្ដងតែមិនឲ្យសល់ទេហើយនំបញ្ចុកឆ្អែតប៉ុណ្នេះហើយបងប្អូនកុំភ្លេចឲ្យទឹកជាក់យើងណាពេលក្តៅថ្ងៃក្តៅដល់លេងប្រាសាទណាហើយបន្ទាប់ពីយើងញ៉ាំនំបញ្ចុកហើយបងប្អូនជិះមកតាមមុខប្រាសាទនេះគឺស្រស់ស្រាយមួយវគ្គទៀតហើយទៅសៀមរាបនៅអង្គរវត្តគឺបែបហ្នឹងស្រស់ស្រាយមែនតើអរគុណសម្រាប់វីដេអូមួយនេះជម្រាបលាបាយ